បាទជម្រាបសួរខ្ញុំបាទខំពិសិដ្ឋហើយខ្ញុំគឺជាស្ថាបនិករបស់ Kham leadership ហើយនៅពេលបច្ចុប្បន្នខ្ញុំគឺជាអ្នកសម្របសម្រួលនិងផ្ដល់ការបង្ហាត់បង្ហាញក្នុងកម្មវិធី1ដែលមានឈ្មោះថា Mastery 2.0 បាទហើយនៅពេលនេះអ្វីដែលខ្ញុំមានបំណងនៅក្នុងការចែករំលែកជាមួយបងប្អូនគឺពាក់ព័ន្ធជាមួយនឹងសំណួរមួយដែលខ្ញុំសួរថាតើមានអត្តកម្បាំងអ្វីខ្លះដែលធ្វើឲ្យគាត់ទទួលបានការកើនឡើងនៃប្រាក់ចំណូលរហូតដល់គុណ2បាទសំណួរនេះគឺខ្ញុំចោទសួរដោយសារតែមានបងប្អូនយើងចង់ដឹងអំពីយុទ្ធសាស្ត្រនៅក្នុងការបង្កើនប្រាក់ចំណូលហើយដូចឡែកនៅពេលថ្មីថ្មីនេះជាបន្តបន្តតែងតែមានបងប្អូនយើងពិសេសនៅក្នុងកម្មវិធី Mastery 2.0 ដែលគាត់តែងតែទទួលបានការកើនឡើងនៃប្រាក់ចំណូលរបស់គាត់ហើយខ្ញុំក៏ឆ្លៀតឱកាសនេះដើម្បីធ្វើការចែករំលែកនៅគោលគំនិតមួយចំនួនដែលខ្ញុំជឿជាក់ថាមានអត្ថប្រយោជន៍សម្រាប់បងប្អូនយើងបើសិនជាបងប្អូនយើងស្វែងយល់ដឹងអាចជាគន្លឹះដើម្បីឲ្យបងប្អូនយើងអាចយកទៅប្រើការកើតនៅក្នុងជីវិតនៅក្នុងអាជីវកម្មរបស់បងប្អូនបាទអញ្ចឹងខ្ញុំសូមធ្វើការអនុញ្ញាតដើម្បីចែករំលែកហើយទៅតាមនឹងនេះដែរដោយសារតែខ្ញុំមើលឃើញថាប្រធានបទដែលខ្ញុំបានចែកនេះមានសារៈសំខាន់ដូច្នេះហើយខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងជួយគាំទ្រនិងជួយសហការជាមួយខ្ញុំតាមរយៈការ click share បាទ click share នៅខ្សែវីដេអូនេះដើម្បីឲ្យបងប្អូនយើងផ្សេងទៀតគាត់មានឱកាសនៅក្នុងការសិក្សារៀនសូត្របាទអញ្ចឹងអ្វីដែលខ្ញុំចែករំលែកនេះគឺមិនមែនជាទ្រឹស្ដីអីទេគឺជាការឆ្លុះបញ្ចាំងដែលខ្ញុំទៅតាម note បានទៅពេលដែលខ្ញុំនឹកឃើញថាជួបពួកគាត់ទទួលបានការកើនឡើងនៃប្រាក់ចំណូលពួកគាត់រីកចម្រើននៅក្នុងអំឡុងពេលមួយដែលគាត់បានសិក្សាជាមួយខ្ញុំនៅក្នុងអំឡុងពេល6ខែចុះពីមុនមកហេតុអ្វីបានជាគាត់មិនមានលទ្ធភាពនៅក្នុងការបង្កើននូវប្រាក់ចំណូលទោះបីពេលខ្លះគាត់ឮថាអូអ្នកនេះធ្វើនេះបានអ្នកនោះអនឡាញអ្នកនេះធ្វើនេះធ្វើនោះគាត់ធ្វើនេះធ្វើនោះច្រើនរៀនជាមួយអ្នកនេះអ្នកនោះច្រើនដោយឡែកបញ្ហារបស់គាត់គាត់នៅតែមិនអាចបង្កើននូវប្រាក់ចំណូលរបស់គាត់អញ្ចឹងក៏ខ្ញុំបានគិតឡើងវិញថាតើខ្ញុំបានផ្ដល់អីខ្លះទៅឲ្យគាត់រួចហើយតើគាត់បានអីខ្លះគាត់បានចាក់បាននៅអ្វីដែលខ្ញុំបានផ្ដល់ឲ្យហើយគាត់បានយកទៅធ្វើអីខ្លះជាទូទៅអ្វីដែលខ្ញុំចែករំលែកគឺតកតងជាមួយនឹងលទ្ធផលនៃការធ្វើលទ្ធផលនៃការអនុវត្តដែលមនុស្សភាគច្រើននៅពេលដែលគាត់រៀនគាត់ចេះបាទនៅពេលដែលគាត់ចេះអ្វីដែលសំខាន់បាទចំណេះមិនប្រកាសថាធ្វើឲ្យយើងទទួលបាននៅភាពរីកចម្រើនទទួលបាននៅភាពជោគជ័យនោះទេសម្បូរណាស់អ្នកចេះនៅពេលបច្ចុប្បន្នបាទយើងអាចតាមដានមើលអ្នកចេះជាច្រើននៅតាម Facebook តើអ្វីដែលសំខាន់អ្វីដែលខ្ញុំចង់បង្ហាញនៅទីនេះគឺបងប្អូនដែលគាត់បានបង្កើតឲ្យមានការកើនឡើងនៃប្រាក់ចំណូលរបស់គាត់គឺអ្នកធ្វើបាទអ្នកធ្វើហើយនៅពេលដែលពួកគាត់ទទួលបានការបង្ហាត់បង្ហាញពីខ្ញុំគឺគាត់ត្រូវធ្វើការងារយ៉ាងច្រើនពាក់ព័ន្ធជាមួយនឹងការហាត់ពត់លូតដំផ្នែកចិត្តសាស្ត្រហើយនិងផ្នែកដួងវិញ្ញាណហើយក៏ដូចជាការពង្រឹងនៅស្មារតីតាក់ទងជាមួយនឹងអារម្មណ៍ផងដែរបាទអញ្ចឹងអ្នកខ្លះគាត់ចេះតែគាត់អត់បានធ្វើឬក៏គាត់អត់បានថាតើធ្វើយ៉ាងម៉េចគាត់ចេះលក្ខណៈទ្រឹស្ដីដោយឡែកគាត់អត់ទាន់ដឹងថាតើគាត់បំលែងនៅអ្វីដែលគាត់ដឹងគាត់ចេះឲ្យខ្លាំងជាការអនុវត្តយ៉ាងម៉េចហើយពេលណាប្រើប្រាស់អីពេលណាប្រើប្រាស់អីគាត់មានភាពមិនច្បាស់លាស់បាទអញ្ចឹងនៅទីនេះខ្ញុំសូមបង្ហាញជូននៅការឆ្លោះបញ្ចាំងមួយដែលពីមកពេលទៅអំពេពិសេសនៅថ្មីថ្មីនេះមានបងប្រុសម្នាក់ដែលគាត់នៅក្នុងកម្មវិធី Mastery 2.0 Group 5ក្រុមទី5តែគាត់តែងតែមកចែករំលែកនៅភាពរីកចម្រើនរបស់គាត់នៅពេលដែលគាត់ចាប់ផ្ដើមចូលដំបូងអ្វីដែលគាត់មានការផ្លាស់ប្ដូរនោះគឺគាត់ទទួលបាននូវការផ្ដល់ឱកាសដើម្បីឲ្យគាត់មានមុខតំណែងដ៏ធំមួយបន្ទាប់ពីម្ចាស់ក្រុមហ៊ុនបាទអញ្ចឹងមានគាត់បានឱកាសនៅក្នុងការផ្លោះនៅដំណើរជាច្រើនបន្ទាប់ពីគាត់បានប្រើប្រាស់នៅយុទ្ធសាស្ត្រនៅក្នុងការបង្កើតឲ្យមាននូវផលិតភាពការងារមានន័យថាគាត់ធ្វើការងារបានល្អគាត់ជួយក្រុមការងាររបស់គាត់ធ្វើបានល្អនៅក្នុងអង្គភាពរបស់គាត់អញ្ចឹងធ្វើឲ្យគាត់ទទួលបានការជឿជាក់ការទុកចិត្តពីសំណាក់ប្រធានក្រុមហ៊ុនម្ចាស់ក្រុមហ៊ុនហើយឲ្យគាត់ទទួលនៅមុខងារមួយបន្ទាប់ពីប្រធានក្រុមហ៊ុនម្ចាស់ក្រុមហ៊ុនដោយឡែកស្រាប់តែមករយៈពេលក្រោយមកក៏គាត់បានមកជជែកជាមួយខ្ញុំថាលោកគ្រូខ្ញុំបានសម្រេចចិត្តថាខ្ញុំឈប់ពីការងារហើយហើយខ្ញុំក៏អត់មានអីនិយាយខ្ញុំសួរគាត់ថាតើមានសុខភាព
នៅក្នុងដំណើរផ្លូវថ្មីក្នុងភាពជាសហគ្រិនដែលពោពេញទៅដោយភាពបន្តបឋមនឹងហើយនៅគាត់ថាគាត់នឹងប្រឹងប្រែងតមកទៀតដល់ពេលបច្ចុប្បន្ននេះគាត់តែងតែធ្វើការបង្ហាញនៅលទ្ធផលរបស់គាត់បន្តពីកម្មវិធីបង្ហាត់បង្ហាញជាខ្ញុំធ្វើពីមួយពេលទៅមួយពេលមួយសប្តាហ៍ទៅមួយសប្តាហ៍ខែមុនគាត់បានទទួលបាននឹងការកើនឡើងប្រាក់ចំណូលរបស់គាត់គុណ2ហើយខែនេះគាត់មក report មកសារទៀតគាត់ថាខ្វះតែ100ដុល្លារទៀតគឺស្មើនឹងគុណ2អញ្ចឹងបងប្អូនយើងខ្ញុំជឿថាបងប្អូនយើងមានចំណងឆ្ងល់ថាតើយើងធ្វើយ៉ាងម៉េចដើម្បីយើងបង្កើនឡើងប្រាក់ចំណូលព្រោះអ្នកខ្លះក៏អាចធ្វើបានអ្នកខ្លះក៏មិនអាចធ្វើបានដែរហើយខ្ញុំអត់ហ៊ានធានាថាអ្វីដែលខ្ញុំបែងចែកនេះវាអាចបងប្អូនយើងយកទៅប្រើកើតឬក៏យ៉ាងម៉េចក៏ខ្ញុំមិនហ៊ានធានាដែរហើយក៏ខ្ញុំមិនហ៊ាននិយាយថាបងប្អូនយកទៅប្រើមិនកើតនោះដែរបាទអញ្ចឹងកន្លែងនេះខ្ញុំសូមបើកវងកញ្ចក់ដោយសារតែខ្ញុំមិនអាចធានាហើយក៏ខ្ញុំមិនប៉ាន់ប្រមាណថាបងប្អូនយើងស្ដាប់ហើយយើងទៅធ្វើអត់កើតក៏មិនហ៊ានដែរអញ្ចឹងខ្ញុំជឿជាក់ថាចំណែកណាមួយនៃការបែងចែករបស់ខ្ញុំមានប្រយោជន៍ជុំ1ទី2ទី3ទី4ទី5ទី6បាទទី6មិនទាន់ឃើញអ្នកដែលគាត់កើនឡើងនៅប្រាក់ចំណូលគុណ2គុណ3អីទេមានអ្នកដែលគាត់នៅពេលថ្មីថ្មីនេះមានបងប្រុសម្នាក់គាត់ close deal 180,000 ដុល្លារហើយគាត់កំពុងតែបន្តទៅមុខទៀត300,000ដុល្លារជាងហើយអត់ដឹងថាគាត់ដើរដល់ណាហើយទេបើយអត់ទាន់បានជួបគាត់មួយសារទៀតដោយឡែកខ្ញុំនិយាយថាគាត់មិនទាន់ដល់កម្រិតមួយដែលគុណ2គុណ3ដោយសារកន្លងមកគាត់ធ្លាប់ខ្លួន deal បានរហូតដល់800,000ដុល្លារអញ្ចឹងនៅពេលដែលគាត់ចូលមកគាត់ទៅតែខ្លួន deal បានជាបន្តបន្តដែលមានតម្លៃលុយត្រឹម100,000ជាងហើយឡើយគាត់កំពុងធ្វើមកកម្រិតទៀតជាង300,000ដែលគាត់កាន់ក្រុមហ៊ុនតាក់ទងក្រុមហ៊ុនសំណងក្រុមហ៊ុនអីចឹងទៅបាទអញ្ចឹងកលឹះមួយចំនួនដែលខ្ញុំមើលឃើញថាហេតុអីបានជាគាត់អាចធ្វើកើតនៅរឿងមួយចំនួនដែលគាត់មានអារម្មណ៍ថាគាត់មិនអាចធ្វើកើតខ្ញុំចែករំលែកនេះគឺបងប្រុសម្នាក់ដែលគាត់នៅក្នុងកម្មវិធី Mastery 2.0 Group 5ដោយឡែកមានបងប្អូនយើងផ្សេងផ្សេងទៀតក៏គាត់ធ្វើបានដែរហើយខ្ញុំបែងចែកដោយសារនៅក្នុងដំណាក់កាលមួយដែលគាត់កំពុងតែទទួលបាននៅ Double Income Challenge បាទអញ្ចឹងអ្វីមួយដែលខ្ញុំមើលឃើញនៅពេលគាត់នៅក្នុងកម្មវិធី Mastery 2.0 គាត់ចាប់ផ្ដើមកំណត់ដឹងនៅអ្វីមួយដែលខ្លួនឯងស្រឡាញ់នៅពេលដែលគាត់ដឹងនៅអ្វីមួយដែលខ្លួនឯងស្រឡាញ់គាត់ចាប់ផ្ដើមរកឬមួយទៀតដែលនៅក្នុងកម្មវិធីរបស់យើងគឺយើងជួយគាត់ឲ្យទទួលបាននៅភាពច្បាស់លាស់នៅភាពខ្លាំងពីមួយពេលទៅមួយពេលទៅដល់ភាពខ្លាំងរបស់យើងវាមានច្រើនតាមការគិតរបស់យើងតែជាក់ស្ដែងយើងមិនអាចខ្លាំងគ្រប់រឿងនោះទេយើងតែតែមានចំណែកណាមួយដែលយើងខ្លាំងដែលយើងទៅធ្វើបានផលហើយចំណែកខ្លះយើងគិតថាវាខ្លាំងតែយើងធ្វើទៅអត់បានផលទេអញ្ចឹងចំណុចទី1ដែលគាត់ធ្វើបាននៅក្នុងកម្មវិធីរបស់យើងគឺគាត់យល់អំពីក្តីស្រឡាញ់របស់គាត់នៅកិច្ចការដែលគាត់ស្រឡាញ់អញ្ចឹងគាត់សុខចិត្ត quit job របស់គាត់ដោយគាត់មកធ្វើកិច្ចការដែលគាត់ស្រឡាញ់ហើយគាត់ប្រើប្រាស់ភាពខ្លាំងរបស់គាត់បន្ទាប់ពីគាត់ប្រើប្រាស់ភាពខ្លាំងរបស់គាត់នៅក្នុងកម្មវិធីរបស់យើងក៏យើងបញ្ចូលនៅកំណត់សហគ្រិនភាពជាច្រើននៅចិត្តសាស្ត្រក្នុងភាពជាសហគ្រិនចិត្តសាស្ត្រនៅក្នុងការគ្រប់គ្រងការដឹកនាំអាជីវកម្មអញ្ចឹងចំណុចទី3ដែលគាត់មានតែគាត់យកទៅប្រើប្រាស់ចេញពីកម្មវិធី Mastery 2.0 គឺសហគ្រិនភាពបាទសហគ្រិនភាពហើយបន្តមកទៀតនៅក្នុងសហគ្រិនភាពនឹងទៀតសោតក៏មានចំណាយមួយដែលសំខាន់គឺតទៅយក Sales and Marketing នៅពេលដែលខ្ញុំចាប់ផ្ដើមដាក់ Challenge ឲ្យគាត់ធ្វើ Double Income Challengeគឺខ្ញុំចាប់ផ្ដើមបញ្ចូលយុទ្ធសាស្ត្រ marketing មួយចំនួនយុទ្ធសាស្ត្រ sale មួយចំនួនដែលសម្រាប់អ្នកដែលគាត់ចាប់បានគាត់យកទៅប្រើការមានប្រសិទ្ធភាពមិនថាបងប្អូនក្រុមហ៊ុនប៉ុណ្ណាទេឲ្យតែយកទៅប្រើការខ្ញុំធានាថាចំណែកដើមមួយនឹងមានការផ្លាស់ប្ដូរអញ្ចឹងចំណុចទី4ដែលគាត់យកទៅប្រើការគាត់យល់គឺគោលកំណត់2យុទ្ធសាស្ត្រ2តើតើយុទ្ធសាស្ត្រនៅក្នុងការធ្វើ marketing ហើយនិងយុទ្ធសាស្ត្រនៅក្នុងការលក់បាទហើយតើតើថាតើគាត់ធ្វើយ៉ាងម៉េចតើតើជាមួយនឹងការលក់ហើយនិងការធ្វើ marketing មនុស្សភាគច្រើនគឺគាត់បកកែតែខ្លួនឯងបាទអញ្ចឹងតើយើងធ្វើយ៉ាងម៉េចអញ្ចឹងគាត់ប្រើប្រាស់យុទ្ធសាស្ត្រមួយទៀតដែរនៅក្នុង Mastery 2.0 របស់យើងក៏យើងបានបញ្ជ្រាបចូលនៅពេលដែលគាត់ចូលផ្លុកនៅក្នុងកម្មវិធីគឺយើងបាន design ឲ្យគាត់ធ្វើការងារជាដៃគូ
chị tu tư bà cô cũng nấp sầm khăn đặc nhóm bàn đã ở cọt thôi chị đại cứ sợ lập bạn đừng kêu được sao là con cá thôi ca nghe chị cầm đã chị cầm chị tu tư kì chặt tục thả cầm nếu về đây dương miền mình được pì pì bây nhà làm từ chẳng bảo sân chị dương mình ai thôi ca chị mua được mình được pì nè hỏi bàn lo thế tay dương thôi ca nghe chị mua được mình được buôn phàm nè đọc pì nè sao sầm nè chẳng mạch khăn chẳng nếu về đây cọt thử nơi con cá thì bao dương và cọt challenge hay standard nơi con đại cụ bỏ cọt đại cọt chập đào chui chùm rôn cái này ở phơ cách ca đại cọt mình drop phơ bị môn ở cọt prang prai phơ cách ca mà chân ôn đại bị môn mà cọt cái thả phơ cả chân cọt prang phơ cọt ri chùm ràng chân khởi thả bắt to bị cọt chập đào challenge con ông niềm chị đại cụ cọt mình sợ lập bạ cọt mình dự sản con ông ca phơ ca nghe chị cọng chân à vậy đại cọt dây chì môi nhom cọt dây thả cọt bàn pra pra nơi chưa được sao mà chân nôn nơi chất được sao mà chân nôn được nông cạp cực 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 bỏ gọn hay được nông nông tiết sao ở vầy đại quạt bàn pra nơi về đại quạt miền cực hơi cứ quạt chê nơi nông ca bằng hạt bằng hàn chưa được sao được nông ca bằng hạt bằng hàn cực bỏ gọn quạt chui cực bỏ gọn đầm vầy từ tổ bàn nơi ca phạm đồ từ tổ bàn được phép ri chìm ràng chân quạt bằng hạt bằng hàn quạt bằng riêng cực bỏ gọn vì thi xa mùi đại kê tài nhảy thả leo rồi cứ thuật tay bàn phò chán thì sao môi đài dương ạch pra cả thuật tay bàn phò chán cứ dương bồng riêng crom sale bỏ dương crom ca nghe bỏ dương anh có thể lụ và sao dương đa từ lụ lụ đáy luôn dương mà nét và sao dương bồng riêng crom sale bỏ dương đọc nét có trên tới việc đọc nét và dân ôn prom nét nó có pra dương tự sạc nè dương tự sạc nè không ca xung lạch bàn là phò tam dựa crom hay có bồng riêng crom ơi chế đăng nơi vị thị xã nơi không ca lộ nơi không ca thơ ca ngoài tệ chân hãy bật thọ mà tiết nơi không nâng bà sân dương miên krom hỏi dương chế bằng hàn hay dương nơi phát trong niên mùi tiết cứ phiệt chế nào nó có dương bà bạn nơi không ca thơ ca nghi chung môn phụ khọt này chẳng ở vậy đẹp khiêm sổ kê khơi cứ khọt miên xa lập bạn nơi không ca đặc nòm krom bà khọt thù ai krom bà khọt chú rô chú điểm nơi côn đập bà giàu nơi ả thạp bà giàu nơi ca xâm rạch bàn nơi câu đa dịch krom nơi cơ động bây giờ những cá prapra chấm nét đăng chấm nề để quạt bằng hạt bằng hai giờ tập prapra này trong cá thuê ao chỉ có cam bằng quạt tập thuê ban thêm đi chấm ra chấm phép chỉ là nó non sầm khăn mà phép chỉ là nó non sầm khăn hay bắt đầu mà tiết đào vậy được nhiều mơ khởi bắt đầu bị quạt miên rương tầng ngọn nâng hơi đào vậy được quạt tập thuê ban nơi cam thì tập bứt nơi về được quạt cho cam thì mà master thu phan nhau quạt cho bắt đầu bị quạt cho cam thì pi và tí mỗi cứ cash flow club cambodia tí pi cứ youtube point o nếu bây giờ quạt cho youtube point o và nhưng chưa thả bóng ôn dương đại cặp bóng tại tour sana được không sai video này hay bay luôn có phải gì châu lại đấy chắc bóng ôn phải chỉ chạm chạm thả nếu bây giờ nhóm bạn thua cả bằng hạt bằng hàng ai quạt cho nó lớn tay thì nhóm cho pi chân nào bóng ôn dương tới rồi hãy nhóm bằng hạt bằng hàng đập bay swipe rock nữ ở vậy mỗi đại chia cái hai ta psychological driving force à vậy mua được drive dương à vậy mua được thua dương prang prai được không chịu vật đại dương chặt tộc thành chỉ call of inspiration nơi bên lúc nhóm chui quạt rau khơi nơi call of inspiration bỏ quạt hay nơi không cam thì mà sẽ thu phan nhau ô bao dương có quạt từ tụ bàn nơi cả chúng bắt lo chú mua những call of inspiration chứ nơi bên lúc ấy đại mình được dương bà mình được dương chắc là đần thà ta yeah, một khởi nhỏ là bạn. Thật ta target bao nhiêu, target này inspiration bao nhiêu nên nè, target để dựng cho bán nên nè, phép khả năng bao nhiêu nên nè, chắc nó phải là quạt cho bác luôn, quạt pra chăm tương đại, quạt tiên nhiều nơi psychological strength, psychological driving force bao quạt, là drive, cầm lăng chung đôi, bài chất là sao, để trên bi khả khăn nồng. Vậy nè khá, chứ tu tới quạt prang tam dạy ca chung đôi bình ảnh tầy. Hay mình được tập hợp những chữ tới Donald Trump và Robert Kiyosaki quạt như vậy chữ room ai cũng phép như thế nè đã trở ca cầm lăng chung rồi bị khẳng cài đồng bày thuộc cách ca ai muốn bị mập phê thơ mập phê nè nâng bảo bạc nâng không ca bổng lại khuôn ai khá thì chỉ xa khẩn phép tại sao xa khẩn cứ quạt trở inspire bị khẳng khẩn nông quạt burn nâng cả ta chung rồi bảo quạt bị khẳng khẩn nông quạt trở ca cầm lăng phlương cho bà ơn bị khẳng cao đốt mà prai chúng ta đại gọi lâu cứ có ở trời ca rưu nâng thế
គាត់អត់ត្រូវការរឿងនឹងទេហើយក៏គាត់ពេលខ្លះក៏គាត់មិនត្រូវការកម្លាំងជំរុញពីកត្តាប្រាក់ចំណូលក៏ថាបានដែរមានន័យថាអ្នកខ្លះគាត់ធ្វើការដើម្បីតែលុយតែមួយមុខក៏មិនមែនដែរដោយឡែកនៅពេលដែលគាត់ធ្វើការចេញអំពី call of inspiration របស់គាត់អាចជា gratitude ការដឹងគុណឬក៏ចំណែកណាមួយដោយបងប្អូនយើងនៅក្នុង mastery 2.0របស់យើងរកឃើញបាទបំលែងដោយករណីបងប្អូនប្រុស2នាក់ដែលពីមុនម្នាក់ប្រាក់ខែ300ម្នាក់350ហើយនៅពេលបន្តមកទៀតមួយថ្ងៃគាត់រកបានពី2ទៅ3000ដុល្លារហើយ business ដែលមានលក្ខណៈមើលឃើញនឹងភ្នែកមិនមែនសុពេចសុពិលមិនមែនលក្ខណៈមួយដែលអូអនឡាញ crypto អីប្រតិបត្តិប្រដាសយើងអត់និយាយរឿងនឹងទេគឺនិយាយរឿងអីមួយដែលមានភាពច្បាស់លាស់ព្រោះខ្ញុំអត់ចេះខ្ញុំអត់យល់នៅអ្វីដែលគេកំពុងនិយាយគឺខ្ញុំអត់ហ៊ានយករឿងនឹងមកបង្ហាត់បង្ហាញពួកគាត់ទេខ្ញុំបង្ហាត់បង្ហាញតែចំណែកណាមួយដែលវាមានលក្ខណៈ logic ដែលយើងមើលឃើញបាទព្រោះយើងឆ្លាតដល់គេអញ្ចឹងតែកាលណាយើងឆ្លាតដល់គេនៅក្នុងគោលគំនិតនៅក្នុងការ response មានន័យថាយើងគឺជាមនុស្សល្ងង់ហើយមនុស្សល្ងង់គេចូលចិត្តធ្វើការជាមួយយើងអ្នកដែលចេះជាងយើងបន្តិចដែលគាត់មិនមានក្រមសីលធម៌គាត់មិនមានសុជីវធម៌គាត់មិនមាន integrity សុចរិតភាពត្រឹមត្រូវគាត់ចូលចិត្តយើងណាស់ដោយសារយើងងាយនៅក្នុងការតោតុនជាមួយនឹងគេបាទអញ្ចឹងសម្រាប់គាត់នៅពេលដែលគាត់យល់អំពីភាពចំណេះដឹងនំគាត់យល់អំពី core inspiration របស់គាត់ហើយគាត់យល់អំពីសក្តានុពលដោយសារសក្តានុពលគឺយើងត្រូវរកនៅ driving force របស់យើង the drive ដែលមាននៅក្នុងខ្លួនរបស់យើងហើយ driving force នឹងទៀតសោតមិនមែននៅត្រឹមតែក្នុងនេះទេបាទក្នុងនេះគឺការគុណគូកណនីការគិតច្រើនតែ driving force ដែលសំខាន់មានពីរប្រភពទី1គឺមកពី emotion នៅផ្នែកពោះរបស់យើងហើយទី2មកពី spirit ដួងព្រលឹងរបស់យើងនៅក្នុងបេះដូងរបស់យើងអញ្ចឹងនៅពេលដែលគាត់មាន driving force ពីបេះដូងមានន័យថាលក្ខណៈ spontaneous មានលក្ខណៈឯងគឺវានៅជាមួយយើងវារុញយើងពីមួយពេលទៅមួយពេលធ្វើឲ្យយើងមានការប្រឹងប្រែងហើយដូចនេះហើយបានជាឃើញបងប្អូនយើងជាបន្តសូម្បីតែអ្នកខ្លះប្រាក់ខែ2000ក៏ឡើងដល់ខ្ទង់ផាយ4000អ្នកខ្លះប្រាក់ខែខ្ទង់ផាយ1000ជាងក៏មានឡើងរហូតដល់ជិត3000បាទហើយអ្នកដែលមានប្រាក់ចំណូលពីមុនកម្រិតណាមួយនោះហើយគាត់ឡើងដល់ខ្ញុំអត់ហ៊ាននិយាយចំនួនទេអ្នកខ្លះដូចមានបងប្អូនស្រីម្នាក់ដែលគាត់នៅក្នុងម្លងពេលតែ2ខែគាត់លក់តចនអ្នកទ្របបានហូតដល់200កន្លែងហើយអ្នកខ្លះគាត់មានអីការផ្លាស់ប្ដូរជាច្រើនទៀតហើយងាកមិញនៅពេលដែលខ្ញុំអង្គុយញ៉ាំបាយជាមួយនឹងនាយយើងដែលគាត់ជាអ្នកដែលគាត់ឆ្លងកាត់ Mastery 2.0 គាត់និយាយថាគាត់បើកគម្រោងលក់អចលនទ្រព្យមួយកន្លែងនោះហើយក្នុងអំឡុងពេលដ៏ខ្លីគាត់លក់ចិត្តអស់ហើយចិត្តអស់បាទអញ្ចឹងអ្វីដែលយើងនិយាយនៅទីនេះគឺកត្តាមួយចំនួនដែលកើតមានចំពោះជីវិតមនុស្សដែលបដិញ្ញាចិត្តនៅក្នុងការចាក់ឆ្ងាយចេញអំពីផ្នត់គំនិតចង់មានឆាប់មកចង់មានពិតប្រកបដែលខ្ញុំបានទទួលបានការបង្ហាញពី Master Balam Tan ហើយនិងគ្រូរបស់ Tony Robbins គ្រូរបស់ Robert Kiyosaki ជាទូទៅគឺយើងផ្ដោតទៅលើអ្វីមួយដែលមានលក្ខណៈយុទ្ធសាស្ត្រហើយនិងលក្ខណៈវែងឆ្ងាយយើងអត់คลายខ្លួនទៅជាមនុស្សដែលគេហៅថាហេកុកឬក៏យុទ្ធសាស្ត្ររត់តាមស្រីស្អាតនោះគឺអត់ទេបាទអញ្ចឹងយើងមានអីមួយច្បាស់លាស់ពួកអ្នកខ្លះនៅពេលដែលគាត់អូខ្ញុំចង់ខ្លាចជាសទ្ធីរួចហើយគាត់គុណគូនៅអ្វីដែលគាត់កំពុងធ្វើអូមួយខែខ្ញុំបានប៉ុណ្ណេះហើយអាជីវកម្មរបស់ខ្ញុំបានតែប៉ុណ្ណេះទេមួយខែខ្ញុំបានតែប៉ុណ្ណេះទៅពេលអញ្ចឹងគាត់កណេមើលទៅអូទិសដៅរបស់ខ្ញុំតរ200ឆ្នាំមិនបានអញ្ចឹងខ្ញុំរស់ដល់200ឆ្នាំតើខ្ញុំធ្វើម៉េចអញ្ចឹងគាត់ឮគេនិយាយសន្យាមួយគាត់ថាមករៀនមួយខ្ញុំរយៈពេលមួយខែឬក៏រយៈពេលមួយឆ្នាំបាទមួយឆ្នាំខ្ញុំធានាឬក៏2ឆ្នាំខ្ញុំធានាថាអ្នកអាចនឹងរកបានមួយលានអញ្ចឹងប្រុចបាទបាទរៀនចុះរៀនឡើងពេលខ្លះដោយអ្វីដែលរបបគាត់តែនិយាយថាយើងប្រយ័ត្ននៅពេលដែលអមថាខ្ញុំចេះដល់រឿងអីមួយទេអមថាគ្រីបតូខ្ញុំអត់ចេះទេរឿងហ្នឹងបើសិនជាខ្ញុំអត់ចេះរឿងគ្រីបតូហើយខ្ញុំទៅប្រហាត់បងប្អូនឲ្យធ្វើគ្រីបតូភាសាមួយគឺខ្ញុំគឺជាមនុស្សងងឹតឬហើយខ្ញុំទៅដឹកនាំអ្នកផ្សេងទៀតឲ្យដើរតាមខ្ញុំនៅក្នុងភាសា psychology គេហៅថា blind lead the blind ហើយខ្ញុំងងឹតខ្លួនឯងខ្ញុំងងឹតងល់ខ្ញុំល្ងង់ខ្លួនឯងរហូតខ្ញុំទៅដឹកនាំអ្នកដទៃដល់ពេលខាតខាទាំងអស់គ្នាអាជីវកម្មពេលខ្លះខ្ញុំឃើញបងប្អូនយើងនៅប្រទេសម៉ាឡេនិងនៅសិង្ហបុរីមានគ្រូខ្លះដែល
ដោយសារនៅដំណងវាមានករណីច្រើននៅស្រុកគេមានករណីច្រើននៅក្នុងរឿងដំណើរការនៃការកសាងទ្រព្យសម្បត្តិស្រុកខ្មែរយើងទើបតែចាប់ផ្ដើមទេអញ្ចឹងខ្ញុំឧទាហរណ៍នៅខាងក្រៅជាទូទៅខ្ញុំចូលចិត្តមើលនៅខាងក្រៅដោយសារគេដើរមុនយើងខ្ញុំទស្សន៍ទាយមើលថាតើនៅស្រុកខ្មែររបស់យើងវាទៅចំណែកណាមួយពិសេសនៅក្នុងចំណោមបងប្អូនយើងដែលកំពុងតែព្យាយាមសិក្សារៀនសូត្រដើម្បីកសាងទ្រព្យសម្បត្តិគ្រាន់តែនៅពេលបច្ចុប្បន្នខ្ញុំបដោតមែនទេខ្ញុំបដោតជាមួយនឹង Master 2.0 អញ្ចឹងអ្នកខ្លះគាត់ទៅអញ្ចឹងទៅបាទហើយគ្រូក៏គាត់អត់ទាន់ច្បាស់ហើយអ្នកដែលទៅក៏អត់ទាន់ច្បាស់ចុះបញ្ចប់អ្នកដែលទទួលរងគ្រូគឺទាំងអស់គ្នាបាទទាំងអស់គ្នាដោយសារតែភាសាមួយគេហៅថា blind lead blind បាទអញ្ចឹងខ្ញុំចង់ចែករំលែកនៅពីរចំណុចសំខាន់បន្តទៀតដែលបងប្រុសម្នាក់ហ្នឹងរួមទាំងអ្នកផ្សេងផ្សេងទៀតនៅក្នុងកម្មវិធី Master 2.0 របស់យើងនៅពេលដែលគាត់ដើរតាមនៅគោលការណ៍ដែលយើងបាននិយាយជាមួយគ្នាយើងអនុវត្តជាមួយគ្នាយើងធ្វើការសិក្សាជាមួយគ្នានៅក្នុងកម្មវិធីរបស់យើងចាប់ពីសប្តាហ៍ទី1ដល់សប្តាហ៍ទី24 25មានថា6ខែជីវិតរបស់គាត់មានការផ្លាស់ប្ដូរបាទអ្នកខ្លះក៏ផ្លាស់ប្ដូរតាមរយៈការពង្រីកបាននៅចំនួនសាខាក្រុមហ៊ុនដូចបងប្រុសមួយគាត់ថាគាត់ប្អូនខ្ញុំគាត់នៅក្រុមទី4ថ្មីថ្មីហ្នឹងប្រាក់ចំណេញបាទប្រាក់ចំណូលអាចកើនឡើងដោយឡែកបងប្អូនត្រូវខ្ញុំជឿថាបងប្អូនយល់ពីអ្វីមួយដែលជាភាពខុសប្លែកគ្នារវាងប្រាក់ចំណូលហើយនិងប្រាក់ចំណេញសុទ្ធបាទអញ្ចឹងគាត់មានក្រុមហ៊ុនដែលគាត់លក់សម្លៀកបំពាក់ហើយគាត់បានពង្រីកសាខាប្រាក់ចំណូលអាចកើនឡើងតែប្រាក់ចំណេញអត់ទាន់ទេអញ្ចឹងអ្នកខ្លះបើសិនជាគាត់វាស់ស្ទង់ភាពរីកចម្រើនរបស់គាត់តាមរយៈប្រាក់ចំណេញខ្ញុំជឿថាជាការពិតគាត់មិនទាន់មានប្រាក់ចំណេញទេដោយសារគាត់បានពង្រីកសាខាគាត់ចំណាយដើមទុនដើម្បីពង្រីកសាខាអញ្ចឹងបន្តិចទៀតបានគាត់ទទួលបានប្រាក់ចំណេញអញ្ចឹងការកើនឡើងខ្លះគឺតាមរយៈការកើនឡើងនៃចំនួនសាខាក្រុមហ៊ុនដូចបងប្រុសមួយនៅក្នុងក្រុមទី2ពីមុនគាត់មានមួយកន្លែងឥឡូវគាត់ឡើង7ហើយគាត់ keep momentum របស់គាត់គាត់ keep នៅដំណើរនៃការរីកចម្រើនរបស់គាត់តាមរយៈការចូលរួមកម្មវិធីជាបន្តបន្តចូលរួមជួយកម្មវិធី cash flow ចូលរួមនៅក្នុងការហាត់គុណចូលរួមកម្មវិធីដែលខ្ញុំបង្ហាត់បង្ហាញផ្សេងផ្សេងទៀតសម្បីតែកម្មវិធីមួយចំនួនបាទគាត់ចូលជាបន្តបន្តអញ្ចឹងអ្វីដែលសំខាន់គឺគាត់ keep momentum ដែលមនុស្សភាគច្រើនមានចំណុចមួយនៅពេលដែលគាត់រៀនចេះបន្តិចអញ្ចឹងទៅគាត់ទៅសំណោមធ្វើអូគាត់លវលសលវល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 ចុះបញ្ចប់គាត់ដើរយឺតដោយសារតែដូចខ្ញុំឧទាហរណ៍សម្រាប់បងប្អូនយើងដែលទៅរៀននៅម៉ាឡេនៅពេលដែលយើងរៀនមកប្រើមានន័យថាមុខកបិតមុខបថៅរបស់យើងសំលៀងរួចហើយអាខាមុខផ្នែកខាងមុខនៃបថៅឬក៏កបិតរបស់យើងដាក់ដៃថែបស្រោបាទអញ្ចឹងយើងសប្បាយចិត្តដែរដោយសារយើងរីកចម្រើនយើងលូតលាស់រួចហើយយើងត្រឡប់មកវិញយើងសង្ងំកាប់យើងសង្ងំពុះអស់ហ្មងពុះអស់ពុះអស់ពុះអស់តែពុះយូរយូរទៅយើងភ្លេចសំលៀងហើយអាមុខដែលភាពជាដៃថែបក៏វារិចរិលទៅទោះបីដៃថែបក៏មានភាពរិចរិលដែរដោយសារយើងកាប់រហូតដល់ពេលកាប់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 ស្រាប់តែចូលដល់អាដៃដែលមានធាតុផ្សំលីលំជាមួយនឹងស្ពាន់លីលំជាមួយនឹងស្អីផ្សេងផ្សេងទៀតដែលមានភាពទន់ជ្រាយអញ្ចឹងមករយៈពេលក្រោយមកក៏អ្នកខ្លះក៏មានដែរដោយអ្នកដែលគាត់ធ្លាប់ចូលកម្មវិធីធំធំនៅស្រុកក្រៅដែលកម្មវិធីខ្លះមានអាយុកាលជាង30ឆ្នាំហើយដែលអ្នករៀបចំកម្មវិធីហ្នឹងគាត់ចែករំលែកជាមួយខ្ញុំថាអ្នកខ្លះគាត់រៀនអញ្ចឹងដូចខ្ញុំនិយាយមកអញ្ចឹងរៀនចេះមកប្រើត្រឡប់រៀនមកប្រើស្រាប់តែបើកបានក្រុមហ៊ុនលវលជាមួយក្រុមហ៊ុនលវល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 អាចជា2-3ឆ្នាំ5ឆ្នាំក្រោយមកគាត់មកត្អូញថាគាត់ខាតប៉ណេះលៀនគាត់ខាតចឹងទៅរួចហើយក៏ចាប់ផ្ដើមត្រឡប់មកវិញគាត់រៀនបានមេរៀនមួយគឺ always growing myself គាត់ចាប់ផ្ដើម learn រហូត learn ហើយគាត់ do ថាអ្វីដែលសំខាន់គាត់ focus លើ beingness ព្រោះអ្នកដែលធ្វើអ្នកហ្នឹងគឺលវលអ្នកដែល focus លើការអភិវឌ្ឍខ្លួនឯងពីមួយពេលទៅមួយពេលរួចកសាងក្រុមការងារហើយបង្ហាញក្រុមឲ្យប្រឹងប្រែងអ្នកហ្នឹងគឺ grow ហើយដោយអ្នកខ្លះដែលគាត់រៀនបានចេះភាសាអញ្ចឹងទៅគាត់យកទៅសង្ងំធ្វើសង្ងំធ្វើធ្វើធ្វើដល់ដំណាក់កូនកាលមួយដែលគាត់ភ្លេចរៀនបាទដូចឪពុកអ្នកមានមួយរបស់ Robert Kiyosaki Kit Cunningham ហើយ Robert ក៏មានឪពុកអ្នកមាន7អ្នកឪពុកម៉ៃគឺជាឪពុកអ្នកមានទី1របស់គាត់ Kit គាត់បានប្រឡូកជាមួយនឹងភាសាអចនៈទ្រព្យគាត់ពុះដីលក់ករណីគាត់មិនមែនពុះដូចយើងពុះលក្ខណៈជាគេហៅថា resident ឬក៏លក្ខណៈជា retail តូចៗទេគឺគាត់ពុះសម្រាប់រោគចាស់គាត់គ
quạt phơi đầy thông thông quạt pu pu chẳng tới quạt khát mà prà nó cứ nơi bây giờ quạt phơi chẳng chẳng đánh cứ quạt đại ấy tao để quạt miền châu tao không được nữa chẳng nơi bây giờ quạt khát mà nó tôn phải chỉ mà pon chết mà pon liền cứ quạt cái là face in the mat và một quạt cứ chọn được nó phụ mà chẳng quạt ngơ bà cho rồi chứ tại sao vậy để quạt riêng bàn cứ quạt sờ ngon phơi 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 xem liền chẳng bàn Robert quạt tai để lượng là nơi nè đại chụp chơi tu tập một to này không cá sắc xa liên sâu keep learning keep improving và keep improving hay để chị đáp còn miền cảm thị mà còn mỗi cứ cả book study groups để không phải âm lịch ship bao nhiêu được pay bài cho bạn buộc nhóm còn cả phòng tại phơi book study group mỗi cứ go go giver hay bằng bao nhiêu được không mastery 2.0 group 4 năm mastery 2.0 network bao nhiêu để còn chụp chung cái riêng rồi mà sắp làm đón tam dạ zoom và ở miền bắc miền nhung đấy cứ quạt miền rajana tam phan quạt trầm tới quạt quạt chụp này đầm bay đại sao dương thôi lại đã chụp peer coaching nhưng câu kia tôi vẫn tập nào và hơi dương ham mình ao thừa chiều cam cho mùi kia thì cứ được về đại dương thừa chiều cam cho mùi kia được về đại dương bỏ chiều cam ở kia xem ra về khác còn miền tây hà được về chăng dương vô một đô vì bản đa này cả thừa peer coaching network chăng dương bắt đầu từ lực cao bằng hạt bằng hai kia tôi vẫn tập nào chừng ở vậy đặt trong mơ khởi cho nó pi thông tiền đại khởi thập ôn pro đại còn không còn thì pram còn tụi bạn là phải đi chấm rán pi một phần thường phết cứ tạm giả ca release cả đỏ nơi chừng đại nơi pe khác nè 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 bạc lan bỏ bỏ ôn như mai mưa nơi pe để dừng bạc lan rồi hay dừng đại can thì câu chừng chọn ghé hay chạy đạp ấy chừng những chặt chọn thằng ghé chọn thằng phạm bà lúc bên nó ngư nói tao mong ở rồi mà nó dẫn phía cho anh chẳng nè khá còn dây thà lươi ọt sống khám tê tại quạt prang phơ vầy vầy cổ giang nằm bầy lùi quạt sọc chật chả chai bị cổng cổ xa nằm bầy thua ca nằm bầy rau lùi còn dây thà lươi ọt sống khám sắp hẹn một câu chứ đừng đại sống khám là dù mai là chứ kết mơ vào sân chìa dù mà nước bì nè sở lãnh thêm một phút hay tạo nơi tô mà nóng trầy quạt trom nơi ọ và rồi hai đẹp là cả tháng vì ở sống khăn này toàn là ớt bằng đần và chân nếu bên những kênh dây tha nếu không phía xa có sang trọng wealth building psychology mình nên là bên những dương miên psychological conflict miên chung luôn nếu lâu chất bỏ dương misalignment rồi viên ở vầy để dương chọn bác hay nên ở vầy để dương belief dương belief tha money is not important đại lại khu các bà bảo dưỡng dưỡng thà nhưng trong ban lôi nhưng trong class chưa được thầy chơi rồi hay nè class ó khi trong class chưa được thầy rồi hay sọt na nè miền to thật nè miền phía trang cứ thưa ba kia trên nhưng mơ thế mà trộm đập bên chẳng quan chấp đam miền nơi psychological constraint và nơi cả ta rèn xe phải chật sang mà chỉ nốt đất vơi con chấp đam fighting nơi bề đại quạt miền lối quạt chập ra miền lệ cái nạn đào xoay về quạt nơi khnông bay đồ bọc quạt chập ra khai cái cất tha quạt nơi bề đại quạt miền lối quạt cứ chiếm được đàn lò lối bọc quạt bán bao đời xa burn nung chẳng tới rừng đi rừng nung ở chẳng tới chân lệ cái nạn chết tật xác cứ quạt chập ra miền cà chả chay chân bị lối mà đôi nhà khác cái gì tha lối cứ chi bạp cam rồi có ai mua chẳng tới chúng mình cũng trao nên không nặng nhà khác còn miền rừng mà chỉ muốn tẹt tôi mình khều này chúng cá rừng mà chỉ muốn chúng muốn nhà đất tây mua bọc này chúng muốn bom bổng chúng muốn đáy của chiều cam chúng muốn sa sơn à chúng muốn nâng vạt thoi chúng muốn nâng chiết xả nhưng thưa ơi dương chấp ra miền nơi constraint miền nơi cả ta đang stem mà chỉ muốn nơi này càng khnông bao dương đã thưa ơi đồng na ca này càng có sang trọt mà bao dương ắt miền phía bờ luôn chân sản phẩm quạt sản phẩm ôn prom này nâng hay nâng khnề dương nâng khnông cam thì mastery chụp phan nhau đại nhom tai để phơi nút cứ ca đỏ nơ psychological blocks nơ blocks nơ khnông phan cầm nết nơ blocks nơ khnông spirit ở hoa dương block nơ khnông nít nghe số nơ khnông ca release chân tại sao còn chỉ ca kết tại block nơ khnông spirit ở hoa dương វាជា block វាគឺជា DNA
ភ្ជាប់ជាមួយនឹងភាពអវិជ្ជមាននៃអ្វីមួយនៅក្នុងជីវិតរបស់យើងអាចអ្នកខ្លះអវិជ្ជមានជាមួយនឹងរឿងរ៉ាវមួយចំនួនពាក់ព័ន្ធជាមួយនឹងការកសាងទ្រព្យភាពជោគជ័យភាពជាអ្នកមាននឹងក្តីស្រឡាញ់អីគ្រប់សពបែបយ៉ាងដែលតពីដូនតាមកដោយសារមនុស្សយើងនៅពេលដែលយើងកកើតជាកោដំបូងនៅក្នុងផ្ទៃម្ដាយគឺយើងកកើតជាដំបូងគឺបេះដូងអញ្ចឹងនៅពេលដែលម្ដាយគិតអីវាជ្រាបចូលមកក្នុង DNA របស់យើងជ្រាបមកចូលក្នុងបេះដូងរបស់យើងហើយមិនដឹងថាពីជំនាន់ណាមកទេអញ្ចឹងយើងត្រូវធ្វើនៅដំណើរការមួយចំនួននៅ process មួយចំនួនដែលយើងត្រូវ release យើងត្រូវរំដោះចេញនៅ blocks របស់យើងនៅ negative emotion របស់យើងដែល Robert Kiyosaki គាត់និយាយថា broke is temporary, poor is permanent បើភាពជាអ្នកភាពជាគេហៅថាភាពក្រីក្ររបស់យើងភាពក្រីក្ររបស់ខ្ញុំគឺ permanent នៅក្នុងបេះដូងរបស់ខ្ញុំបើមិនខ្ញុំអត់បានជួបគ្រូធំធំរបស់ខ្ញុំដើម្បីខ្ញុំរំដោះវាចេញភាពក្រីក្រខ្លះកើតចេញអំពីមនុស្សដែលមានទម្លាប់ថាអូចូលរៀនកម្មវិធីនឹង free អត់អានឹងគឺកើតចេញអំពីទម្លាប់មួយដែលយើងដាក់ដៃអញ្ចឹងចាំសុំនៅរបស់ដែលគេឲ្យស្រាប់យើងអត់ pay the price ដើម្បីប្រឹងបើយើងអត់ pay the price ដើម្បីប្រឹងយើងឃើញខ្ញុំសូមអធិស្ឋានដោយបងប្អូនយើងដែលគាត់ខ្វះខាតហើយគាត់ដើរសុំគេតាមដងផ្លូវនៅពេលដែលគាត់ធ្លាប់សុំគាត់អត់មាន pay the price អត់ pay the price យ៉ាងម៉េចគាត់បានទៅបង្កើតអីមួយដើម្បីឲ្យមានប្រយោជន៍ដើម្បីអ្នកដទៃបើអត់មានប្រយោជន៍សម្រាប់អ្នកដទៃបាទយើងឲ្យគាត់ជាអំពើល្អមួយយើងសប្បាយចិត្តតែក៏ជាទង្វើមួយដែលធ្វើឲ្យគាត់មានកត្តាជំរុញលើកទឹកចិត្តគាត់គិតថាមានអីបាទគាត់ទៅសុំគេបានសុំគេបានដល់ពេលអញ្ចឹងដល់ពេលហ្នឹងឯងជំនឿរបស់គាត់ចាប់ផ្ដើមចាក់ដោតចូលទៅក្នុងបេះដូងរបស់គាត់ដល់ពេលអញ្ចឹងឲ្យគាត់មានទម្លាប់មួយគឺការលើកដៃសុំរហូតអាហ្នឹងគឺអ្វីមួយដែល Robert Kiyosaki គាត់តែនិយាយថា broke is temporary អត់លុយដាច់យ៉ៃវាជារឿងម្ដងម្កាលទេតែភាពក្រីក្រគឺវាអាចអចិន្ត្រៃយ៍វានៅក្នុងបេះដូងរបស់យើងបើសិនជាយើងមិនបានធ្វើអ្វីមួយដើម្បីរំដោះចេញពីភាពក្រីក្ររបស់យើងចេញពីបេះដូងរបស់យើងទេបាទអញ្ចឹងកន្លែងហ្នឹងសំខាន់មែនទែនដោយសារបងប្រុសម្នាក់ហ្នឹងខ្ញុំជឿថាប្រហែលជាគាត់ចូលកំពុងតែទស្សនានៅក្នុងកម្មវិធីរបស់យើងហើយខ្ញុំឃើញបងប្អូនយើងភាគច្រើនចេញពី Mastery កំពុងតែទស្សនាហើយ complete ថា Mastery ក៏ដែរបងប្អូនមិនទាន់បានចូលក្នុង Mastery ហើយក៏ដែរអ្វីដែលបងប្អូនអាចជួយបងប្អូនយើងប្រជាពលរដ្ឋកម្ពុជាយើងផ្សេងទៀតសូមជួយ share នៅខ្សែវីដេអូនេះដើម្បីឲ្យគាត់មានឱកាសក្នុងការសិក្សារៀនសូត្របាទជួយគាត់តាមរយៈការផ្តល់ឱកាសនៅក្នុងការដែលគាត់យ៉ាងហោចណាស់ក៏គាត់ចាប់អារម្មណ៍ឃើញខ្ញុំដាក់ topic តទៅជាមួយនឹងការស្វែងរកប្រាក់ចំណូលគុណ2មនុស្សយើងនឹងចាប់អារម្មណ៍ខ្ញុំក៏ចាប់អារម្មណ៍បងប្អូនក៏ចាប់អារម្មណ៍ដែរយើងចូលចិត្តណាស់គុណ2គុណ3ហ្នឹងអញ្ចឹងបើយើងចូលចិត្តអ្នកដទៃក៏ចូលចិត្តដែរអញ្ចឹងគាត់បន្តដូចយប់មិញយប់ម្សិលខ្ញុំបានធ្វើកិច្ចការចំនួន2សំខាន់ជាមួយនឹងពួកគាត់ដោយឡែកខ្ញុំលើកយកករណីមួយគឺខ្ញុំបានធ្វើការជាមួយគាត់តាក់ទងជាមួយនឹងការស្វែងរកនៅ call inspiration រួចហើយក៏ខ្ញុំបានធ្វើការជាមួយគាត់ចាក់ដោតចូលទៅក្នុង spirit របស់គាត់ដើម្បី release នៅ blocks មួយចំនួននៅ emotional type អវិជ្ជមានមួយចំនួនពាក់ព័ន្ធជាមួយនឹងភាពជោគជ័យពាក់ព័ន្ធជាមួយអនាគតរបស់គាត់ពាក់ព័ន្ធអតីតកាលរបស់គាត់ពាក់ព័ន្ធនឹងបច្ចុប្បន្នរបស់គាត់ពាក់ព័ន្ធជាមួយមនុស្សនៅជុំវិញខ្លួនគាត់ទាំងមនុស្សនៅក្នុងក្រុមគ្រួសារទាំងអ្នកមានគុណទាំងគ្រូទាំងមនុស្សដែលយើងធ្លាប់ស្គាល់ទាំងសហគមន៍រហូតដល់ជាមួយព្រះទៀតបាទព្រោះអ្នកខ្លះមានអវិជ្ជមានភ័យអវិជ្ជមានជាមួយនឹងព្រះមិនដឹងថាគ្នាយើងបងប្អូនយើងដែលកំពុងទស្សនាកាន់សាសនាទេប៉ុន្តែពេលខ្លះអ្នកខ្លះក៏មានភ័យអវិជ្ជមានជាមួយនឹងព្រះខ្លួនឯងដែរដល់ពេលអញ្ចឹងយើងបានធ្វើនៅ process នៅក្នុងការ release នៅ blog ហើយបន្តមកទៀតយើងបានមើលឃើញថាហេតុអីបានជាពួកគាត់ទទួលបានការផ្លាស់ប្ដូររីកចម្រើនពីមួយពេលទៅពេលគឺគាត់មាន coach and mentor គាត់មាន coach and mentor នៅក្នុង Mastery 2.0 នៅពេលដែលគាត់ចូល plot ខ្ញុំបានរៀបចំលក្ខណៈយុទ្ធសាស្ត្រមួយគឺ
រយៈពេល6ខែហើយបន្តពី6ខែទៀតគឺគាត់មាន AP ម្នាក់ Accountability Partner របស់គាត់ Accountability Partner របស់គាត់តាមពិតទៅគាត់គឺជា Personal Coach ឲ្យគ្នាទៅវិញទៅមកដោយបងប្រុសមួយដែលគាត់នាំចូលម៉ូតូគាត់ធ្វើម៉ូតូដែលនៅពេលបច្ចុប្បន្នអ្នកដែលគាត់បើក Pass up បាទគាត់នាំចូលសរៀងអញ្ចឹងលក្ខណៈជា Pass up អញ្ចឹងហើយប្រជាឆ្នាំក្រោយគាត់នឹងបង្កើតជា application ខ្លួនគាត់សម្រាប់ក្រុមហ៊ុនរបស់គាត់ហើយគាត់និយាយថាបន្ទាប់ពីគាត់រៀនបានពី Mastery 2.0 គាត់មាន AP ហើយ AP របស់គាត់ strict ជាមួយគាត់ដែរបាទបងស្រីដែលគាត់នៅក្នុងកម្មវិធីហ្នឹងគាត់ strict ជាមួយគាត់ព្រោះយើងធ្លាប់ challenge គាត់បើសិនជា AP accountability ដៃគូរបស់គាត់អត់ធ្វើ assignment គាត់អស់$100អ្នកដែលអត់ធ្វើអស់$100អ្នកដែលជាដៃគូរបស់គាត់អស់$200ចូលទៅក្នុងបញ្ចប់មនុស្សធម៌របស់ Mastery 2.0 របស់យើងដល់ពេលអញ្ចឹងគាត់ជំរុញលើកទឹកចិត្តគ្នាទៅវិញទៅមកហើយបងប្រុសនឹងនៅពេលដែលគាត់មើលឃើញសារៈសំខាន់នៃការមាន AP គាត់បានមានមិត្តភក្តិគាត់ម្នាក់ដើម្បីជួយតាមដានមើលនៅកិច្ចការដែលគាត់ធ្វើនៅក្នុងក្រុមហ៊ុនជីវកម្មរបស់គាត់បាទពេលខ្លះខូចរបស់យើងមិនប្រកាសថាតើតើអ្នកមកពីស្រុកក្រៅអ្នកដែលគាត់ master អីចេះអីច្រើនសំខាន់អ្នកដែលគាត់យល់អំពីគោលគំនិតមួយចំនួនតទៅជាមួយនឹងការជួយបង្ហាត់បង្ហាញការតាមដាននូវភាពរីចម្រើនការមើលឃើញអំពីឧបសគ្គរបស់យើងរហូតជួយយើងដើម្បីឲ្យយើងក្លាយជាមនុស្សដែលមានសមត្ថភាពនៅក្នុងការដោះស្រាយនូវឧបសគ្គរបស់យើងអញ្ចឹងសម្រាប់បងប្រុសដែលគាត់នៅក្នុងកម្មវិធី Massive 2.0 Group 5គាត់មានខ្ញុំគាត់មានក្រុមសមាជិកនៅក្នុង Mastery 2.0 Group 5ដែលជា Mastermind ប្រៀបបានដូចជា Coach ទាំងអស់គ្នាដែលគាត់ជួយគ្នាទៅវិញទៅមកអញ្ចឹងធ្វើឲ្យគាត់មានការប្រឹងប្រែងសហការបង្ហាត់បង្ហាញគ្នាទទួលបានភាពរីកចម្រើនពីប្រភេទទៅប្រភេទកន្លឹះនៃភាពរីកចម្រើនមានអ្នកខ្លះគាត់រៀនសូត្ររួចហើយគាត់មានការផ្លាស់ប្ដូរគាត់រីកចម្រើនគាត់បើកសាខាគាត់បើកអីចឹងទៅគាត់ភ្លេចរឿងមួយគាត់ភ្លេចថាប្រភពដើមរបស់គាត់ដែលគាត់រីកចម្រើនគឺកើតចេញពីណាកើតចេញពីបន្តការសិក្សារៀនសូត្រកើតចេញពីការទទួលបានការបង្ហាត់បង្ហាញរួចហើយគាត់ត្រេកអរគាត់សប្បាយជាមួយនឹងភាពរីកចម្រើនរបស់គាត់គាត់ភ្លេចរៀនរួចហើយគាត់ថាខូចឬក៏គ្រូបានតែមិនត្រឹមបង្ហាត់បង្ហាញបរៀនតែអ្វីសំខាន់ខ្ញុំជាអ្នកធ្វើតាអញ្ចឹងគាត់សង្ងំធ្វើអញ្ចឹងទៅធ្វើមួយរយៈពេលក្រោយមកគាត់ចាប់ផ្ដើមធ្លាក់ចុះវិញដោយសារគាត់ភ្លេចគិតកន្លឹះដែលធ្វើឲ្យមនុស្សរីកចម្រើនចាប់ផ្ដើមដំបូងពី ideas ពី strategy ពី psychology បាទហើយអ្នកដែលគាត់ជុលអំពីគំនិតហ្នឹងឃើញថាគាត់បន្តនៅក្នុងការទទួលបានការបង្ហាត់បង្ហាញជាប្រចាំខ្ញុំខ្លួនឯងខ្ញុំធ្លាប់នៅពេលដែលខ្ញុំចាប់ផ្ដើមនៅឆ្ងាយពី master របស់ខ្ញុំបែលំតាន់មករយៈពេលនៅពេលដែលគាត់នៅរស់ការនោះគឺខ្ញុំធ្លាក់ចុះមកប្រើបាទធ្លាក់ចុះមកប្រើចឹងខ្ញុំអត់ដែរភ្លេចនៅមេរៀនដ៏ធំដែលខ្ញុំធ្លាក់ចុះរហូតដល់ខាររាប់មើលខ្ញុំអត់ដែរភ្លេចទេគឺវាជាមេរៀនមួយដែលធ្វើយើងផេនការឈឺចាប់របស់យើងធ្វើយើងចងចាំអញ្ចឹងនៅពេលឥឡូវគឺខ្ញុំបន្តនៅក្នុងការសិក្សារៀនសូត្រពីពេលទៅពេលមាន coach មាន mentor អីជាច្រើនដើម្បីជួយយើងបាទដូចសម្រាប់ការថែទាំសុខភាពខ្ញុំមាន coach នៅក្នុង Hapkido Hatkot បាទគាត់គឺជា coachសម្រាប់ជួយផ្នែកសុខភាពជាមួយនឹងភាពរឹងមាំផ្នែកផ្លូវកាយហើយក៏ខ្ញុំមានខូចដែលជួយផ្នែកចិត្តសាស្ត្រផ្នែក spirit របស់យើងហើយផ្នែកលុយកាក់ផ្នែក marketing ផ្នែក sales ផ្នែក leadership ផ្នែក relationship អីចឹងទៅបាទអញ្ចឹងចំណុចសំខាន់ដែលយើងមើលឃើញថាអ្នកជោគជ័យធំៗដូច Bill Gates គាត់និយាយថា everyone needs a coach រហើយ Kenneth Blanchard គាត់និយាយថាបើសិនជាមនុស្សគ្រប់គ្នាទទួលបានការបង្ហាត់បង្ហាញត្រឹមត្រូវអំពីវិធីសាស្ត្រក្នុងការបង្ហាត់បង្ហាញ everyone is a coach ដោយប្រឹកល្ងាចមិញមានបងអូនស្រីម្នាក់ដែលគាត់ខកខ្លួនជាមួយនឹងការទទួលនៅ challenge របស់ខ្ញុំគាត់និយាយថាមិត្តភក្តិរបស់គាត់ហ្នឹងអូចូលចិត្ត complain ចូលចិត្តរអ៊ូចេះរស់ហើយយូរយូរទៅមិត្តភក្តិលែងឲ្យទៅលើឈ្មោះហ្នឹងគឺរត់ចេញមកលើឈ្មោះហ្នឹងរត់ចេញសម្បីខ្លួនប្រហែលជាចូលទស្សនាឲ្យមើលទៅបាទសម្បីខ្លួនអត់ទស្សនាក៏កំពុងតែប្រហែលជាកដាស់ហើយក្អកហើយសាខ្ញុំកំពុងនិយាយដើមហើយបងប្អូនយើងនៅក្នុងកម្មវិធីទី6
ក្រុមទី6ក្នុង Master 2.0 របស់យើងហើយបងប្អូនយើងដែលជួបខ្ញុំកាលពីល្ងាចមិញដឹងរឿងបាទគាត់បានរៀនពីយុទ្ធសាស្ត្រ2កន្លឹះ2នៅក្នុងការធ្វើការបង្ហាត់បង្ហាញគឺទីសាស្ត្រ Try Out and ទីសាស្ត្រ Five Move ដែលខ្ញុំរៀនពី Tony Robbins ផ្ទាល់ហើយនឹងខ្ញុំរៀនពីគ្រូរបស់ Tony Robbins បាទគ្រូធំមែនទែនគាត់ស្លាប់ហើយគាត់ខ្ញុំស្លាប់តាំងពីឆ្នាំ8ទុំ8ជាងបាទ Milton Erickson បាទគាត់បកកែផ្នែក psychology អស់សម័យខ្លួនទុំចូលនេះបាទគាត់រៀនហើយស្រាប់គាត់ធ្លោយមាត់និយាយអំពីមិត្តភ័ក្ដិរបស់គាត់គាត់និយាយពីមិត្តភ័ក្ដិរបស់គាត់ថាមិត្តភ័ក្ដិរបស់គាត់ល្អមិនចេះអីចេះហ្នឹងទៅតែគាត់មាននៅពេលដែលខ្ញុំស្ដាប់ទៅខ្ញុំដឹងថាគាត់មានបញ្ហាអីគឺគាត់ត្រូវការអ្នកដែលចេះព្យាបាលផ្លូវចិត្តតាមរយៈការបង្ហាត់បង្ហាញអញ្ចឹងគាត់ជួនដែលខ្ញុំបានបង្ហាត់បង្ហាញវិធីសាស្ត្រ2នៅក្នុងសប្ដាហ៍ទី9និងសប្ដាហ៍ទី10នៅក្នុង Mastery 2.0 របស់យើងគឺ Try Out ហើយនិង Five Move អញ្ចឹងក៏ខ្ញុំបានសួរគាត់ challenge គាត់ហើយគាត់ accept challenge ហ្នឹងជាមួយនឹងអារម្មណ៍មួយមិនសុខចិត្តហើយគាត់ចូលហើយមកតែគាត់កំពុងទស្សនាអញ្ចឹងខ្ញុំកំពុងនិយាយដើមគាត់បាទគាត់ចូលក្នុង Mastery 2.0 Group Six ជាមួយនឹងគូតថាងរបស់គាត់ហើយនៅពេលដែលខ្ញុំដាក់អសាញ់មិនហ្នឹងខ្ញុំដឹងថាគាត់អត់ពេញចិត្តប្រហែលទេព្រោះអីវាជារឿងមួយដែលពេលខ្លះនៅពេលដែលយើងអត់នៅពេលដែលយើងអត់សូវមានអារម្មណ៍ល្អជាមួយនឹងអ្វីមួយឬហើយយើងត្រូវធ្វើគឺជាការជំនះមួយដ៏ធំតែដល់ឡែកភាពជាអ្នកដឹកនាំគឺយើងត្រូវធ្វើកិច្ចការដែលយើងអត់ចង់ធ្វើដល់ឡែកគឺជាកិច្ចការដែលយើងត្រូវតែធ្វើដើម្បីយើងរីកចម្រើនដើម្បីអ្នកតីរីកចម្រើនងាយមិននៅពេលដែលគាត់នៅក្នុងកម្មវិធីជួបជុំគ្នាអ្នកដែលចូលកម្មវិធីនៅប្រទេសម៉ាឡេស៊ីយើងធ្វើការជួបជុំគ្នាគាត់បាននិយាយអំពីភាពរីកចម្រើនអំពីការផ្លាស់ប្ដូរនិង breakthrough និងការបំលែងខ្លួនដែលគាត់បានធ្វើជាមួយនឹងមិត្តភ័ក្ដិរបស់គាត់តាមរយៈការប្រើប្រាស់នៅ strategy 2ទី1គឺ try out ហើយទី2គឺ five move ហើយគាត់ក៏បាននិយាយថាមិត្តភ័ក្ដិរបស់គាត់ពីមុនគាត់ផ្ដោតរឿងច្រើននៅក្នុងជីវិតរបស់គាត់ឲ្យទៅធ្វើអីបានលុយគាត់ធ្វើនេះតិចនោះតិចនេះតិចនោះតិចហើយខ្ញុំជឿថាបន្ទាប់ពីការបង្ហាត់បង្ហាញរបស់គាត់ទៅគាត់ចាប់ផ្ដើមមើលឃើញគាត់ចាប់ផ្ដើមមាន target ថាតើនៅក្នុងជីវិតរបស់គាត់ what is the meaning of my life តើអ្វីទៅជាអត្ថន័យនៃជីវិតរបស់ខ្ញុំ what should I focus តើអ្វីទៅដែលខ្ញុំឬក៏ what must I focus អ្វីទៅដែលខ្ញុំត្រូវផ្ដោតបាទអ្វីទៅដែលខ្ញុំត្រូវផ្ដោតហើយមានយុទ្ធសាស្ត្រជាបន្តទៀតដែលគាត់នឹងទទួលបានពីមួយពេលទៅមួយពេលហើយពេលនោះឯងដែលឱកាសនៅក្នុងការទទួលបានការកើនឡើងនៅប្រាក់ចំណូលសុភមង្គលសេចក្តីសុខផ្លូវចិត្តហើយនឹងការទំនាក់ទំនងក្នុងក្រុមគ្រួសារមានភាពល្អប្រសើរអញ្ចឹងអ្វីដែលខ្ញុំបានបែងចែកពីខាងដើមរហូតមកដល់ពេលនេះគឺជាអ្វីមួយដែលខ្ញុំអង្កេតឃើញដោយសារការចាប់បានរបស់បងប្អូនយើងផ្លាយផ្លាយគ្នាផ្សេងផ្សេងគ្នាអ្នកខ្លះគាត់យកទៅប្រើការជួយបាននៅមិត្តភ័ក្ដិបងប្អូនរបស់គាត់ដើម្បីឲ្យគាត់ផ្លាស់ប្ដូរជីវិតរបស់គាត់អ្នកខ្លះគាត់ប្រើការដើម្បីពង្រឹងអាជីវកម្មរបស់គាត់បាទហើយជាទូទៅខ្ញុំតែងតែលើកទឹកចិត្តឲ្យពួកគាត់មានការផ្ដោតជាមួយនឹងការជួយខ្លួនឯងសិន Pay yourself first ជាភាសាអង់គ្លេសគេហៅថា Pay yourself first គឺជួយខ្លួនឯងសិនបាទអ្នកនៅក្នុងប្រទេសកម្ពុជារបស់យើងជាងយកភាសាបាលីមួយគឺអត្តេអត្តនោនាថាខ្លួនទីពឹងខ្លួនសិនជួយខ្លួនឯងសិនអញ្ចឹងយើងត្រូវរៀន ignite នៅខូចរបស់យើងនៅក្នុងខ្លួនយើងរហូតយើងបង្ហាត់បង្ហាញខ្លួនយើងជួយខ្លួនឯងរីកចម្រើនរហូតយើងចាប់បានជួយអ្នកដទៃខ្ញុំសូមសង្ខេបឡើងវិញនៅចំណុច goal ដែលអ្នកដែលគាត់ធ្វើបាននៅការកើនឡើងនៃប្រាក់ចំណូលគុណ2គុណ3ឡើងទៅនៅក្នុងកម្មវិធី Mastery 2.0 ទី1គឺគាត់ដឹងថាតើគាត់ស្រឡាញ់អីគេនៅក្នុងជីវិតរបស់គាត់គាត់ស្រឡាញ់អីគេពិតប្រាកដតើកិច្ចការអីគេដែលគាត់ស្រឡាញ់ពិតប្រាកដតទៅទៀតតើគាត់ខ្លាំងអីគេគាត់ប្រកែកអីគេបាទគាត់ប្រកែកអីគេពិតប្រាកដបន្តមកទៀតគាត់យល់អំពីសហគ្រិនភាពតើក្នុងខ្លួនគាត់កម្រិតនៃសហគ្រិនភាពរបស់គាត់បែបណាគាត់ជាទៅប្រើការយ៉ាងម៉េចដើម្បីទទួលបានប្រាក់ចំណូលទី2នៅក្នុងភាពជាសហគ្រិនគាត់ត្រូវមានចំណុចសំខាន់គឺគាត់យល់អំពីយុទ្ធសាស្ត្រហើយនឹងចិត្តសាស្ត្រក្នុងការធ្វើ marketing and sale ហ
ើយនៅក្នុងកម្មវិធី Mastery 2.0 ក៏ខ្ញុំបានចូលនៅ session មួយចំនួននៅក្នុងកម្មវិធីហើយខ្ញុំក៏បាន design នៅកម្មវិធីដាច់ដライមួយគឺ Trusted Expert Master Class ដែលយើងនិយាយអំពីផែនទីជីវិតក្នុងភាពជាអ្នកធ្វើអាជីវកម្មដើម្បីកសាងនៅ brand របស់យើងនៅយីហោរបស់យើងនៅខ្លួនយើងឲ្យគេទទួលស្គាល់ដែរហើយបន្តមកទៀតគន្លឹះដែលគាត់ធ្វើកើតគឺការមានក្រុមការងារគាត់សម្រេចលទ្ធផលតាមរយៈអ្នកដទៃតាមរយៈក្រុមហើយគាត់ចេះ coach បាទគាត់ចេះ coach ក្រុមការងាររបស់គាត់គាត់ចេះបង្រៀនក្រុមការងាររបស់គាត់ហើយបន្តមកទៀតគាត់យល់អំពីភាពជាអ្នកដឹកនាំបាទនៅពេលដែលគាត់យល់អំពីភាពជាអ្នកដឹកនាំគាត់ប្រើប្រាស់សិល្បៈនៅក្នុងការដឹកនាំក្រុមឲ្យបានល្អហើយចំណុចមួយដែលខ្ញុំគិតថាវាសំខាន់មែនទែនគឺការដោះ blocks ការ release ការរំដោះចេញនៅ negative emotion ចេញពី spirit ចេញពីដួងព្រលឹងរបស់យើងបាទចេញពីស្មារតីរបស់យើងចេញពីបេះដូងរបស់យើងព្រោះអ្នកខ្លះគាត់ release នៅជំនឿអវិជ្ជមានតែត្រឹមខួរក្បាលគាត់ទេដោយសារគាត់គិតគាត់គិតគាត់ឃើញថានឹងវាល្អបានគាត់ដោះចេញតែអ្វីមួយដែលវាមាននៅក្នុងនេះយើងគិតអត់ឃើញទេតោះតើយើងធ្វើ process តោះយើងធ្វើនៅវិធីសាស្ត្រមួយចំនួនបែប spirit បាទបែប spiritual ហើយចំណុចចុងក្រោយដែលខ្ញុំមើលឃើញថាគាត់អាចធ្វើកើតដោយសារតែគាត់មានអ្នកបង្ហាត់បង្ហាញគាត់មាន master នៅក្នុងការជួយបាទ master មានន័យថានៅក្នុងបន្ទប់នៅក្នុងបន្ទប់នៅក្នុងកម្មវិធីរបស់យើងតែពិតអ្នកខ្លះគាត់ master ផ្នែក real estate ដោយសារគាត់ធ្វើរឿង10ឆ្នាំ20ឆ្នាំដោយបងរតនាគាត់នៅពេលបច្ចុប្បន្នគាត់ master ផ្នែក sales and marketing ជាមួយនឹងក្រុមហ៊ុន insurance ដូចងាយមិញគាត់បានចែករំលែក target របស់គាត់តែ800,000នេះឥឡូវគាត់ក្នុងមួយខែដូចឆ្លុះបានក្នុងប្រហែលជា850,000ខ្ញុំស្ដាប់មិន850,000 83គាត់និយាយងាយមិញឥឡូវគាត់ទន្ទឹមនឹងក្រុមការងាររបស់គាត់មាន challenge មួយចំនួនគាត់ក៏ទទួលបាននៃការកើនឡើងនៃប្រាក់ចំណូលក្នុងក្រុមហ៊ុនរបស់គាត់ reach target over បន្តិចទៀតបាទអញ្ចឹងចំណុចសំខាន់បំផុតគឺ coach and mentor បាទខ្ញុំជឿថាបងប្អូនយើងទទួលបាននៃការយល់ដឹងនៅគោលគំនិតមួយចំនួនដែលខ្ញុំបានបែងចែកអូ support many thing my master learn a lot from this assignment អូនិយាយអញ្ចឹងបងគេដឹងបាទថាយើងជានរណាបាទខ្ញុំខំលាក់មកយូរហើយខ្ញុំអត់ឃើញនិយាយឈ្មោះខ្ញុំអត់ឃើញបញ្ជាក់អត្តសញ្ញាណហើយដល់ពេលមកខមមិនខ្ញុំថាយើងកំពុងបង្ហាញថាយើងជាណាបាទអូខេយើងជឿថាបងប្អូនយើងដែលកំពុងទស្សនាដឹងថាគាត់ជាណាអ្វីដែលខ្ញុំបាននិយាយពីខាងដើមនៅដែលខ្ញុំនិយាយដើមមុននេះបន្តិចគឺគាត់នឹងឯងបាទអញ្ចឹងបាទជាគាត់អត់មានបញ្ហាជាមួយនឹងការបង្ហាញអត្តសញ្ញាណទេបាទអញ្ចឹងខ្ញុំសូមធ្វើការមើលខមមិនបងប្អូនយើងមួយចំនួនមុនពេលខ្ញុំជម្រាបលាហើយនឹងបញ្ចប់កម្មវិធីរបស់យើងនៅថ្ងៃនេះបាទមួនមករាសួនមករា good idea teacher សុភ័ក្រសួស្តីបងពិសិដ្ឋបាទសួស្តីបាទអរគុណច្រើនសម្រាប់ការ comment អេងឈៀងបាទជំរាបសួរលោកគ្រូបាទអរគុណច្រើនបាទ good night បាទអូបងរតនាអូខេបងរតនាមែនអូឆៃរតនាបាទច្រឡំបាទបងរតនាបាទឆៃដូចគ្នាទៅឆៃរតនាបងរតនាឆៃរតនាអូខេអរគុណចានភិរុនអរគុណចានសម្រាប់លោកគ្រូដែលបានចែករំលែកខ្ញុំពិតជារីករាយណាស់ដែលបានរៀនដោយប្រយោលពីលោកគ្រូអូខេប្រយោលរីករាយប៉ុណ្ណឹងចុះទម្រាំតែយើងបានជួបគ្នាសិក្សាជាមួយគ្នាបាទយើងសម័យមើលប្រហែលជាល្អមែនទែនហើយខ្ញុំជឿជាក់ថាល្អប្រសើរសម្រាប់បងប្អូនយើងវីកា loveអូខេសួស្តីលោកគ្រូវិឡាមហាមាតនាមាតនាខ្ញុំមានចំណាប់អារម្មណ៍ចង់ផ្លាស់ប្ដូរផ្នែកថ្មីថ្មីសូមជួយណែនាំផងលោកពូបាទខមមិនខាងក្រោមហើយផ្ដល់លេខទូរស័ព្ទឬក៏ message ចូលក្រុមចូល Facebook page របស់ខ្ញុំដើម្បីក្រុមការងាររបស់ខ្ញុំគាត់ផ្ដល់ព័ត៌មានទាក់ទងកម្មវិធីមួយចំនួនដែលយើងមានឱកាសក្នុងការសិក្សារៀនសូត្រជាមួយខ្ញុំគឹមសាយគឹមហនបាទអរគុណច្រើន That's good How can I join that program បាទអរគុណច្រើនសម្រាប់ការផ្ដល់នៅលេខទូរស័ព្ទក្រុមការងាររបស់ខ្ញុំគាត់នឹងធ្វើការទំនាក់ទំនងដើម្បីផ្ដល់ព័ត៌មានពាក់ព័ន្ធនឹងកម្មវិធីបាទអរគុណច្រើន I never in cash flow but
It long. I miss it. Oh, I ever. I'm sorry. I ever. But I got drop joel. But chim so pan. Drop joel. Cast low bimon mao. You hai tai a dai ban joel. I got me car never let my law. You do the complete for pop down. That's about yum. Away mood if you're reading back. But Robert Kiyosaki got time there and look. No, away mood. I got reading be crew down my court. But I didn't pay patch of one. Got your band reading be crew down my court. Dial the pay dial. Robert the chuộc riêng cho mỗi crew đam bà con ở bên đó cứ có ở đây riêng real estate có thể bàn riêng cho mỗi crew đó rồi hai crew đó bàn chui Robert tính ta lên tìm mùi ta lên tìm mùi ta tìm mùi tiền đại là bên đó Robert bàn cash flow tung phai một phần là chuyện hay là bên bạn bán cùng riêng cho mỗi con đời xa tay xâm rạp nhóm cứ chia một đọc đại master bài làm tan còn bàn bà đàm nhà nhóm hay nâng này nó nhóm ai tới riêng cho mỗi nâng crew mà nè hay crew mà nè nó có một đường mặt nè nơi trong chấm nào bật chế đạt ở Robert Kiyosaki đã có bàn châu rùm tôi sẽ chú ý ẩn vai Donald Trump nơi trong cầm thì Drum University và hay có chú ý sẽ phơi chú ý vào Trump many thank my master I learn a lot from this assignment very good program I'm grateful for your sharing and your comment my master ok bọn coi bảo con chan chạm chắp chạm nhộng chạm chuột với chạm nhộng dây thạp pina kê đại nhộng có buồn dây đàn ôn sư thera hi master could I ask you about buying real estate which need to sell money to own that land what kind of agreement on that land or house và nhộng lực thực chất ao y bị phe xa chụp buồn nẹt đài chỉ tu tới sự làm nhộng cứ nhộng tay chẳng ai no mọi bọn ôn những thưa ca chụp buồn nước mây thực vì và đôi khuôn ái và đôi cái này đấy và ngày môn coi xin nhê rôm cho môi nâng cùng rôm khá đại khi thôi chia cổng bậc xa bị báo đại khi ông trâu xin nhê cổng bồ và trong tràn mình chỉ được nghe xuôi mà là dù lắm nhưng lực thực chất ai xoay rô nẹ đàm biên bọt bị sao này chứ bạm cứ mê thử vị và nhưng lực thực chất ai rô mê thử vị và chấm nay lôi khá là bấy ca bì với Robert có tài nhảy thả rich people spend to get rich. Bây giờ poor people sell to be poor. Hết ấy, bây giờ dừng dòng cháy yếu. Lưu mê thử vi thả, dù bần này rồi, bần này bòn nhàng tất cả hình dùm này lùi. Đợi bây ngày cao miên bánh hát là đây cái đám là ca khát bằng ấy cục sọp bẹp dạng. Chẳng đã phía xa nó sầm khăn. Nè miên kia chùm này đầm bây giờ nè miên. Chẳng video khá tư chùm mùi nâng mê thử vi đầm bây có điểm chồng. Nơi chụp bạc mình chụp bạc cách sẵn và cách prom priền nơi không cả thư cách ca rùm này I am really interested in this program but I need to save money to join your program nhưng lực thực chất ai mơ làm bì con được đầm lại mơ làm bì ở vầy mùa đầy dương tự tù là bà vầy khá mẹ đã chụp chê cho tu tớ cứ quát miên cô của mệt mùi quạt mơ khởi thật tác mà chân nam khỏi pi chân nam khỏi bởi chân nam khỏi quạt khá thì chỉ là nà kê quạt miền lùi mà chúng ta quạt hiên chơi à nà cốt bà quạt nằm bầy pháp đồ luôn anh phía rốt bất chế bị xa hai bất chế bị xe hai mơ tơ lục rục và bà hà chìa quạt dây bí cảm thấy được anh chị ấy bảo con chát vì là mặt thần á nhóm mình ban nơi không sọc tê nhóm trời ca chô rùm tam thi na đại nghi sul ok bờ sân chi mình nơi không sọc mà nơi sọc cài ai tập nè tập nong cầm ca nghe bao nhiêu là bài châu cam thi mỗi cứ dừng cái phong tập thôi cả bằng hai tam vậy online tam vậy zoom dừng chụp nè to lên chứ hay dừng ai chơi chơi nè bàn dừng ai dây sập lư dừng ai mưa một nè khơi dừng ai chơi dừng ai dây gặp rồi gặp play ok tập với nhau dừng ai sao dùng ok tập với nhau thế nào chúng lớp tổ chức tầm nè tầm đâu mà cầm ca nghe và nhầm dây bao vô cái trò đây chỉ tu tây dương mình sai nhầm mọi cái này nhầm dây thì làm bay và cả làm số ai đi như vậy bỏ phố chứ chẳng dùng lớp tổ chức ao ai khi mà xe cho được không cầm cho được không pay bọc nhóm inbox bọc nhóm hay đào lên tầm nè tầm đâu mà làm bay cầm ca nghe bọc nhóm đào bò miền để sao chứ miền cam thì mùi để miền bò ôn như khác nơi ai có thể cô rèn hàng tháng bốn nhưng bây giờ quạt tour ban ca bằng hàng tháng hai nhưng không cảm thấy bao nhiêu ngày môn
miền miền bông pro này còn vậy thà prap chấm đầu bọc cọt bị môn được tôm phai chỉ mập bòn chiêng à lấy nhom xô cọt tới và thà bay bòn si phoi mà khà ai còn vậy vậy pro tiền à sầm lên bọc cọt phe xa bọc cọt vẫn thà phai chỉ cọt to tu sơn à đai mà thà còn vậy thà ông lục lưu và lấy bay bòn si phoi và hay nơi ở ta này nơi ở sọc hoa đấy phải về bọc cọt cà rô si lụa đồ mà chân luôn hay có nơi về để cọt tụ ban là ca bằng hàn bằng hái cọt giờ vậy để cọt riêng ban bị cầm khâu bọc nhớ miền nhom miền bò rót na miền bò sốt ly miền cao miền ấy những tới cọt giờ mở chui phải về bọc cọt bằng hàn bằng hái phải về bọc cọt lụa đại cho những cây tiền để trồng đầm bòn bọc cọt chắc nhom lên tổ chức ở chợ to mà đầm bay xã xua bò miền để trồng cam thì bao nhiêu mũi cứ Success 2.0 you to tam your online. Thank master for sharing for your sharing. Okay, អរគុណច្រើន ចឹងនៅពេលនេះខ្ញុំសូមកាអនុញ្ញាតដើម្បីគោរពលាដល់បងប្អូនយើងហើយខ្ញុំជឿជាក់ថាយើងមានឱកាសនៅក្នុងការជួបគ្នាជាបន្តបន្តទៀតនៅពេលដែលខ្ញុំមានវេលាមួយសមស្របហើយតាមពិតទៅមុននេះបន្តិចបាទមុននេះបន្តិចខ្ញុំបានជួបជុំជាមួយនឹងបងប្អូនយើងដែលគាត់បានទៅរៀននៅប្រទេសម៉ាឡេស៊ីហើយបន្តមកទៀតយើងជួបជុំធ្វើការរំលឹកឡើងវិញអ្វីដែលយើងបានរៀនតើយើងធ្វើបានអីខ្លះហើយយើងជួបឧបសគ្គអីខ្លះហើយយើងមានផែនការអីខ្លះដើម្បីយើងរីកចម្រើនបន្តទៀតជាទូទៅខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងមានក្រុមបាទមានក្រុមមនុស្សដែលមានផ្នែកគំនិតដែលចេះជួយគ្នាផុសចេញពីបេះដូងហើយសម្រាប់ពួកខ្ញុំគឺខ្ញុំហាមទៀតហាមមិនឲ្យធ្វើអីជាមួយគ្នាប្រេះប្រាសទេបាទអត់ទាន់ស្គាល់គ្នាគាត់ធ្វើអីប្រេះប្រាសហើយបើសិនជាធ្វើត្រូវរកមេធាវីបាទកុំជឿលើការជឿជាក់គ្នាអីខ្លាំងពេកជឿជាក់ហើយគឺយើងត្រូវមានមួយទៀតគឺច្បាប់ដើម្បីការពារយើងបាទយើងមានគោលការណ៍យើងមានក្រឹតក្រមមួយដែលមានការទទួលស្គាល់ពីអ្នកជំនាញត្រឹមត្រូវបាទអញ្ចឹងយើងត្រូវមានមនុស្សមួយក្រុមដែលយល់ពីគ្នាដែលរៀនជាមួយគ្នាដែលសិក្សាជាមួយគ្នាដែលជួយគ្នាបង្ហាត់បង្ហាញគ្នាពេលខ្លះភាពជោគជ័យរបស់យើងយើងអាចត្រូវការលួយពីមិត្តភ័ក្តិរបស់យើងទេហើយខ្ញុំតែងតែនិយាយអញ្ចឹងថានៅពេលដែលយើងរាប់អានគ្នាហាមខ្ចីលុយគ្នាអ្វីដែលសំខាន់គឺយើងជួយគ្នាទៅវិញទៅមកតាមរយៈការបង្ហាត់បង្ហាញតាមរយៈការជួយដោះស្រាយបញ្ហាគ្នាទៅវិញទៅមក I want to buy real estate by using cash flow game what is cash flow game how could I do I ever play cash flow but I'm not still so in mind how could time is តោះតែខ្ញុំដឹងអំពីស្ថានភាពជាក់ស្ដែងជាទូទៅដូចងាយមិញខ្ញុំបានជួបបងស្រីម្នាក់ដែលគាត់ចូលកម្មវិធី cash flow របស់យើងរួចហើយគាត់ចូលទៅក្នុងកម្មវិធី Master 2.0 ហើយគាត់ចូលកម្មវិធីមួយទៀតដែលខ្ញុំធ្វើការបង្ហាត់ផែនពាក់ព័ន្ធជាមួយនឹងការកសាងទ្រង់តែគាត់ប្រើប្រាស់លុយ30,000 dollars ហើយនៅពេលបច្ចុប្បន្នគាត់ធ្វើគម្រោងអចលនទ្រព្យមួយដែលខ្ទង់ផែ $10,000 បាទផែ $10,000ចាប់ផ្ដើមពី $30,000បាទអញ្ចឹងតើខ្ញុំដឹងថាតើយើងធ្វើអីគេពិតប្រាកដខ្ញុំចង់បានអីគេពិតប្រាកដហើយយើងមានអីនៅក្នុងខ្លួនខ្ញុំអត់និយាយរឿងលុយទេខ្ញុំអត់និយាយរឿងលុយទេខ្ញុំនិយាយអំពីថាតើនៅក្នុងខ្លួនយើងមានអីគេមានអីគេ passion របស់យើងក្តីស្រឡាញ់របស់យើង strength របស់យើង inspiration របស់យើងអីគេហើយបន្តមកទៀត relational capital ដើមទុនតំណែងតំណងរបស់យើងតើយើងស្គាល់នរណាខ្លះហើយមនុស្សដែលយើងស្គាល់គាត់កម្រិតណាដែរបាទ relational capital សំខាន់ជាងលុយទៀតព្រោះលុយកើតចេញអំពីការតំណែងលុយកើតចេញអំពីការគិតពីកម្រិតរបស់យើងលុយកើតចេញអំពីភាពច្នៃប្រឌិតរបស់យើងអញ្ចឹងគាត់ប្រើប្រាស់លុយតែ30,000គាត់ធ្វើ deal 150,000បាទតែ $1,000,000ហើយសួរថា can I join your program using Zoom why not បាទអាចបានសំខាន់ជួយផ្ដល់ comment ផ្ដល់លេខទូរស័ព្ទឬក៏អាច message ចូលទៅក្នុង page របស់ខ្ញុំចូលទៅក្នុង inbox ខ្ញុំហើយប្រាប់លេខទូរស័ព្ទទំនាក់ទំនងឬក៏ email ដែលធ្វើឲ្យពួកខ្ញុំមានភាពងាយស្រួលក្នុងការទំនាក់ទំនងបាទជួនកាល Facebook ឥឡូវនៅពេលដែលយើងអត់ធ្លាប់ស្គាល់គ្នាអញ្ចឹងនៅពេលដែលយើងផ្ញើ message ទៅវាចូលទៅក្នុងចំណែកមួយផ្សេងទៀតវាឲ្យយើង feel សិនបាទពួកឯងវាមាន spam ច្រើនពេកបាទចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់បងប្អូនយើងហើយបើសិនជាបងប្អូនយើងចាប់អារម្មណ៍នៅក្នុងការដែលមើលឃើញថាគេធ្វើរឿងមួយចំនួនតើតើមានការកើនឡើងនៃប្រាក់ចំណូលឬក៏បង្កើននៅសុភមង្គលក្រុមគ្រួសារបង្កើននៅសេចក្តីសុខផ្លូវចិត្តបង្កើននៅក
ហើយតាមពិតទៅយើងមានកម្មវិធីដែលអនុញ្ញាតឲ្យបងប្អូនយើងអ្នកដែលគាត់ចូលកម្មវិធី Cash Flow គាត់ចូលទៅកម្មវិធី Mastery 2.0 Discovery បាទមានន័យថាយើងធ្វើលក្ខណៈជា Pro Bono Pro Bono គឺអត់ free ទេតែយើងអត់គាត់យើងអត់គិតលុយហេតុអីបានយើងប្រើពាក្យថា Pro Bono Pro Bono សម្រាប់អ្នកធ្វើ business ធំៗគេប្រើពាក្យហ្នឹងដោយសារវាគឺជា good will វាគឺជាអំពើល្អមួយដែលយើងធ្វើសម្រាប់អ្នកដែលមានឧបនិស្ស័យអ្នកដែលមានលទ្ធភាពក្នុងការទទួលបាននៅអំពើល្អដែលយើងធ្វើអញ្ចឹងខ្ញុំធ្វើកម្មវិធីបន្តពី cash flow ដែលខ្ញុំនឹងបែងចែកនៅ mastery principle រយៈពេលកន្លះថ្ងៃហើយអ្នកដែលអាចស្ដាប់បានចាប់បានភាគច្រើនគឺបងប្អូនយើងកំពុងតែមានក្រុមហ៊ុនអាជីវកម្មបងប្អូនយើងមានក្រុមហ៊ុនអាជីវកម្មហើយកំពុងតែជួបឧបសគ្គជួបនៅការលំបាកនៅការរៀងស្ទះមួយចំនួនរួចហើយបងប្អូនដែលកំពុងតែធ្វើការងារដែលមានមុខតំណែងធំគួរសមហើយនឹងអ្នកដែលមានមុខតំណែងរៀងខ្ពស់ឬក៏អ្នកដែលមានបទពិសោធន៍ការងារហើយបន្តមកទៀតគឺអ្នកដែលចង់ចាប់ផ្ដើមអាជីវកម្មបាទអញ្ចឹងខ្ញុំលើកទឹកចិត្តបើសិនជាបងប្អូនអាចទទួលបាននៅ Pro Bono នៃកម្មវិធី Money កម្មវិធី Mastery 2.0 Discovery បាទខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងcomment ឬក៏ message ដើម្បីសួរនាំព័ត៌មានបាទអញ្ចឹងនៅពេលនេះខ្ញុំបាទខំសិតអរគុណច្រើនបាទជូនពរដល់អរលោកស្រីបងប្អូនយើងជួបសេចក្តីសុខសេចក្តីចម្រើនគេងសុបិនល្អហើយថ្ងៃអាទិត្យមានឱកាសល្អនៅក្នុងធ្វើការធ្វើដំណើរកំសាន្តជាមួយក្រុមគ្រួសារហើយសម្រាប់បងប្អូនយើងដែលនឹងជួបខ្ញុំនៅក្នុងកម្មវិធី Cash Flow Club Cambodia បាទយើងនឹងជួបគ្នាហើយយើងនឹងរៀនព្រោះអ្នកជោគជ័យជាទូទៅយើងរៀននៅពេលដែលអ្នកដទៃគេដើរលេងយើងរៀននៅពេលដែលអ្នកដទៃគេយើងរៀននៅពេលដែលអ្នកដទៃកំពុងតែកំសាន្តកំពុងតែជាងការអូខេហើយយើងរើលុយនៅពេលដែលអ្នកដទៃកំពុងតែរអ៊ូរទាំថាពិបាករើបាទយើងកំពុងយើងជួយមនុស្សនៅពេលដែលអ្នកដទៃគិតថាអូខ្ញុំមានបញ្ហាធំណាស់អញ្ចឹងយើងធ្វើអីមួយដែលមានគុណប្រយោជន៍សម្រាប់ខ្លួនឯងសម្រាប់ក្រុមគ្រួសារសម្រាប់សង្គមបាទអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនានិងសិក្សាជាមួយខ្ញុំបាទសម្រាប់បងប្អូនយើងដែលធ្លាប់ទៅលឺអ្វីដែលខ្ញុំនិយាយចុងបញ្ចប់នៃកម្មវិធីគឺ live your life as a mastery បាទអរគុណច្រើនជម្រាបលាបាយបាយ